ខ្ញុំបាទភិទូជំរាបសួរលោកអ្នកនាងជាទីមេត្រីប្រជាពលរដ្ឋសម្ដែងការមិនពេញចិត្តចំពោះមេឈ្មោះភារាប្រើគ្រឿងចាក់បងខ្សាច់នៅក្នុងបឹងទឹកជោក្រោមលេះស្ដារបឹងធម្មជាតិសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលប្រជាពលរដ្ឋសម្ដែងការខកចិត្តចំពោះមេឈ្មោះភារាប្រើគ្រឿងចាក់បងយកខ្សាច់នៅក្នុងបឹងទឹកជោក្រោមលេះស្ដារបឹងធម្មជាតិក្នុងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅលបែងបំផុសយកស្នាមមេដៃប្រជាពលរដ្ឋរបស់មន្ត្រីលឹមលឹមនិងមេឈ្មោះខលខូចមួយចំនួននៅតែមានធ្វើទៅលើប្រជាពលរដ្ឋដើម្បីឲ្យអាជ្ញាធរបើកផ្លូវដាក់គ្រឿងចាក់ស្ដារបឹងធម្មជាតិនេះជាទស្សនៈរបស់ប្រជាពលរដ្ឋនៅក្នុងសង្កាត់រកាខ្ពស់បានលើកឡើងបន្ទាប់ពីបានឃើញសកម្មភាពមេឈ្មោះភារាបានដាក់គ្រឿងចាក់បងយកខ្សាច់លក់ផ្ទុយពីគោបំណងដែលពួកគាត់ចង់បានប្រជាពលរដ្ឋបានលើកឡើងទីថាពួកគាត់បាននាំគ្នាផ្តិតមេដៃស្នើសុំស្ដារបឹងទឹកជោមានទំហំ9ហិកតាស្ថិតនៅក្នុងភូមិព្រែកថៃសង្កាត់រកាខ្ពស់ក្រុងតាខ្មៅកាលពីឆ្នាំកន្លងទៅប៉ុន្តែរហូតមកដល់ឆ្នាំនេះពួកគាត់បានឃើញសកម្មភាពគ្រឿងចាក់ហាក់មិនមែនស្ដារបឹងឲ្យប្រកាសប្រជានោះទេផ្ទុយទៅវិញនៅពេលថ្មីថ្មីនេះបែរជារៀបចំដាក់ម៉ាស៊ីនបូមយកខ្សាច់លក់ទៅវិញយោងតាមសម្ដីកម្មករនៅការដ្ឋានរបស់ឈ្មោះរូបនេះបាននិយាយឲ្យដឹងថាថៅកែរបស់គេទើបតែរៀបចំម៉ាស៊ីនបូមយកខ្សាច់នៅរណ្ដៅទី2ក្នុងបឹងទឹកជោដោយសាររណ្ដៅទី1มันមានខ្សាច់ល្អពោលគឺលាយខ្សាច់លីដីបញ្ហានេះប្រជាពលរដ្ឋដែលបានជ្រុលខ្លួនផ្ដិតមេដៃលើពាកស្នើសុំស្ដារបឹងនោះកំពុងខកចិត្តជាខ្លាំងនៅពេលដែលបានឃើញមេឈ្មោះភារារូបនេះធ្វើសកម្មភាពផ្ទុយពីគោបំណងរបស់ពួកគាត់ស្នើសុំនោះប្រជាពលរដ្ឋស្នើឯកឧត្តមគង់សុភ័ណ្ឌអភិបាលខេត្តកណ្ដាលមេតាពិនិត្យលើករណីស្ដារបឹងខាងលើក្រែងកន្ទេធំបន្លំដេកខេអូខៅកម្ពុជាមានលក់សាច់គោអនាម័យបោះដុំនិងលក់រាយសម្រាប់យកទៅលក់បន្តឬគុតផ្គងនៅតាមភោជនីយដ្ឋានអាហារដ្ឋានអាហារប៊ូហ្វេកម្មវិធីមង្គលការនិងជប់លៀងផ្សេងៗជាពិសេសសម្រាប់ចុងភៅជាអាជីពទំនាក់ទំនងកម្មងតាមលេខទូរស័ព្ទ0979537888 0964686333និង0773768081ខេអូខៅកម្ពុជាមានអាសយដ្ឋានបរិយាពិភពថ្មីគូស្រូវ3ខណ្ឌដង្កោរាជធានីភ្នំពេញសូមអរគុណ